ើយសូមឲ្យបងប្អូនជឿហើយទៅមើលជាក់ស្ដែងហើយរួមគ្នាការពារទឹកដីយើងបែបនេះបើខ្លាចបាត់ចូលរួមការពារទី1កុំឲ្យខ្មែរបែកបាក់ធ្វើអីក៏ដោយបញ្ចេញនៅអារម្មណ៍បញ្ចេញនៅទស្សនៈទោះបីជាមិនស្របគ្នាក៏ដោយប៉ុន្តែកុំធ្វើអីជ្រុលនិយមនាំឲ្យឈានទៅដល់ការបែកបាក់ឬធ្វើសកម្មភាពអីមួយឲ្យបាត់ស្ថិរភាពនិងឈានទៅដល់ការបាត់បង់ស្ថិរភាពទី2តោះរួមគ្នាអភិវឌ្ឍខេត្តនៅក្នុងតំបន់ឥសានរបស់យើងជាពិសេសខេត្តទាំង4យ៉ាងហោចណាស់បើគ្មានអីវិនិយោគនាំគ្នាទៅលេងទេសចរតែម្ដងឲ្យឆ្នាំ2024នេះជាខេត្តមួយដែលទេសចរឡើងកក្រិតនៅខេត្តទាំង4នេះទៅកញ្ចេះមើលផ្សោតទៅរតនគិរីទៅមណ្ឌលគិរីមើលជ្រោះប៊ូសាហើយយើងខ្ញុំឲ្យកូកាឲ្យវិស្វកម្មធ្វើយ៉ាងម៉េចយើងឈានទៅដល់ធ្វើផ្លូវដើម្បីឡើងទៅដល់កន្លែងកតុយនេះរបស់ពីដីរបស់យើងព្រោះអានឹងខ្ពស់ណាស់បាទព្រោះអានឹងខ្ពស់ណាស់ឥឡូវចូលទៅពីខាងវៀតណាមតែយើងត្រូវតែពុះពៀយ៉ាងណាចំណាយប្រពន្ធណាក៏ដោយទៅថ្ងៃអនាគតត្រូវធ្វើយ៉ាងម៉េចឲ្យកម្ពុជាយើងអាចមានលទ្ធភាពកូនខ្មែរឡើងទៅដល់កន្លែងកតុយនេះនឹងតែតាមខ្មែរយើងតែម្ដងនេះគឺជាមហិច្ឆតារបស់យើង